គោគោបាទគោហ្នឹងមានថាមីងបាទមីងហ្នឹងមានថាគោអញ្ចឹងបាទតោះតទៀតជូបាទជូបាទជូហ្នឹងកពូដូចគ្នាដែរបាទប៉ុន្តែប្អូនប្រុសខាងឪពុកបាទអញ្ចឹងណាបើសិនជាខាងម្ដាយគឺប្រើកៅបាទបើសិនជាខាងឪពុកគឺយើងប្រើជូបាទអញ្ចឹងពូដូចគ្នាដែរបកប្រែពូដូចគ្នាបាទតោះតទៀតអាន់អាន់បាទអាន់ហ្នឹងមានថាបងប្រុសបាទតតទៀតជីជីបាទជីហ្នឹងមានន័យថាបងស្រីបាទតតទៀតបូបាទបូបាទបូហ្នឹងមានថាប៉ាបាទប៉ាហ្នឹងឪពុកម្ដាយឪពុកហ្នឹងបាទមានថាបូបាទតតទៀតម៉ែម៉ែបាទម៉ែហ្នឹងមានថាម៉ែឬក៏ម្ដាយអញ្ចឹងម៉ែដូចនេះបាទតតទៀតវើវើវើហ្នឹងមានប្រពន្ធបាទប្រពន្ធមានថាវើតាមមួយទៀតជុងបាទជុងបាទជុងហ្នឹងមានន័យថាប្តីបាទប្តីរបស់យើងហ្នឹងបាទប្តីហ្នឹងមានជុងបាទតតទៀត em trai បាទ em trai បាទតោះទៅទៀត em gái បាទ em gái បាទអញ្ចឹង em នេះមានថាប្អូនបាទឬក៏អូនបាទបើសិនយើងចង់បញ្ជាក់ថាប្អូនប្រុសឬប្អូនស្រីយើងប្រើតា trai នេះមានថាប្រុសបាទ gái នេះមានន័យថាស្រីបើយើងគាត់ថែមកតុយមកយើងបញ្ជាក់ថាប្អូនប្រុសឬក៏ប្អូនស្រីបាទតោះតទៀតយើងគេ bác បាទ bác បាទ bác នឹងមានថាអ៊ំបាទអ៊ំមកយើងនឹងបាទ bác នឹងពីចឹងគឺប្រើបានទាំងប្រុសទាំងស្រីបាទ bác បើសិនយើងចង់បានប្រុស bác trai បាទ bác trai នឹងមានថាអ៊ំប្រុសបាទបើសិនជាចង់បានអ៊ំស្រី bác gái បាទ bác gái នេះមានថាអ៊ំស្រីអញ្ចឹងយើងចង់បញ្ជាក់ gái ជាមួយ trai ហ្នឹងយើងនឹងច្បាស់ថាប្រុសស្រីបាទអញ្ចឹងអឺពាក្យហ្នឹងមានតែប៉ុណ្នេះទេបាទអញ្ចឹងយើងអាចយកពាក្យនេះទៅរៀនបានបាទទាក់ទងនឹងការរៀនអំពីទំនាក់ទំនងក្នុងគ្រួសាររបស់យើងហៅអ៊ំពូមីយើងឪពុកម្ដាយយើងណាបាទអញ្ចឹងអរគុណចំពោះការតាមដានវីដេអូរហូតចប់បាទ bye bye.